ជម្រាបសួរអស់លោកលោកស្រីនេះកញ្ញាដែលកំពុងតាមដានទស្សនាជាមួយនឹងកម្មវិធី The Style កម្មវិធី The Style គឺបានវិលមកជួបលោកអ្នកតាមពេលវេលានឹងម៉ោងដដែលដែលផ្ដល់ជូននៅភាពសប្បាយរីជួបជាមួយនឹងតារាកិត្តិយសពីរដួងជារៀងរាល់សប្ដាហ៍បាទជាទូទៅជារៀងរាល់សប្ដាហ៍យើងតែងតែអញ្ជើញតារាកិត្តិយសចំនួនពីររូបអញ្ជើញហ្នឹងបាទអញ្ជើញហៅមកដើម្បីឡើងលើឆាក The Style ដើម្បីសំណេះសំណាលពីជីវប្រវត្តិរបស់គាត់ខ្លះៗណាប៉ុន្តែសប្ដាហ៍នេះយើងប្លែកតិចដោយសារមានតែរូបយើងពីរនាក់ឯងចា៎បាទដោយសារលោករិទ្ធគាត់រវល់ចា៎គាត់រវល់ការងារប៉ុន្តែមិនធ្វើអីព្រោះឯពីរនាក់ក៏ល្មមណាស់កុំឲ្យតែម្នាក់ឯងនេះបាទរដូវនេះយើងអាចនិយាយបានណាជារដូវធ្លាក់ខ្យល់បាទរដូវធ្លាក់ខ្យល់ណាចា៎ដូច្នេះអធិស្ឋានដល់បងប្អូនប្រិយមិត្តទស្សនិកជនដែរចា៎ដែលមិនបានឃើញវត្តមានលោករិទ្ធចា៎បាទដោយសារតែគាត់រវល់តែចាប់មិនកែបាទដូច្នេះមួយរយៈនេះរវល់ចង់និយាយទៅបងអាជីពថ្មីមួយទៀតហើយណាគេមានការងារគេពិធីករហើយគេមានហាងគេតកខ្លួនទៀតពីឥឡូវចាំកែបទៀតបាទចាំកែបឈ្មោះ Pink Day ចាប់កងកែប Pink Day ជាថាកលណាអង្គមកនៅក្នុងសប្តាហ៍ហ្នឹងអឺទោះបីជាថ្ងៃនេះវត្តមានអវត្តមានលោករិទ្ធក៏ប៉ុន្តែកម្មវិធីរបស់យើងនឹងផ្ដល់ជូននៅអ្វីដែលលោកអ្នកទន្ទឹងរង់ចាំគឺបានជួបនៅតារាកិត្តិយសពីររូហើយមិនត្រឹមតែប៉ុណ្ណោះរៀងរាល់សប្តាហ៍តែតែបានជួបនៅបទចម្រៀងចំនួន2បទបាទបាទតែជាការបកស្រាយឆ្លើយឆ្លងគ្នាគឺជាបទចម្រៀងយើងកែច្នៃជាបែបកំ pl ែងបាទត្រឹមត្រូវហើយចាអញ្ចឹងសម្រាប់លោកអ្នកកំពុងតែទន្ទឹងរង់ចាំតើតារាកិត្តិយសរូបណាដែលគាត់អញ្ជើញចូលរួមនៅក្នុងសប្តាហ៍នេះអរញ្ញៃបង្ហាញជូននៅវត្តមានតារាកិត្តិយសទី1បាទសូមអញ្ជើញខ្ញុំមានទុកជាទំងន់មានប្រពន្ធចេះជួងបារីឆ្ងល់លើសែនឆ្ងល់មិនដឹងរឿងអ្វីបានជួបបារីបាទកណ្ដាលអឺអីគេចេញមកដបងមានប្រពន្ធនៃប្រពន្ធនៃសង្សាប្រពន្ធជាជួបបរិយអត់គេឲ្យប្រពន្ធចេះជួយតាមគេទៅប្រពន្ធចេះជួបបរិយហើយជិះពាក់លុយម៉ែក្មេងទៀតធម្មតាប្រពន្ធហ្នឹងដបងគឺឃើញគាត់ជួបបរិយហើយអញ្ចឹងយើងអត់ដែរឃើញគាត់ជួបបរិយទេអញ្ចឹងណាពេលទៅជួយសួរគាត់សួរដេញដោចូលឡើងទៅអត់បានប្រពន្ធប្រាប់ទៀតចាអញ្ចឹងថ្ងៃមួយម៉ែមកទីលុយដល់ផ្ទះបានដឹងបែកកែហើយពេលស្លាញ់ដបងនោះអត់ដឹងគឺគាត់ចេះជួបប្រៃអត់ដឹងក៏ពេលស្លាញ់ដបងនោះយើងមិនឲ្យយើងតេសជួបប្រៃណាយើងជួបឲ្យផ្សេងហ្នឹងហើយតាប៉ុតទៅមនុស្សស្រីបើសិនតែចេះជួបប្រៃដូចតំណងម្យ៉ាងដែរតា
បាទមិនចឹងបាទវាយ៉ាំចោទៅវាអាចវិធូបាយាកាសអញ្ចឹងជួនកាលយើងថាតែយើងវាមានមុខច្រើនបើស្អីយើងហៅទៅសួរស្ថាប័នមកផ្លុំអាផ្សែងអីហ្នឹងវាអស់លុយច្រើនដែរហ្នឹងហ្នឹងបញ្ហាមួយបញ្ហាពីរកាលណាគាត់ជក់យូរយូរទៅវាទៅជាជំងឺមួយទៀតបាទគឺជំងឺក្អកអីចឹងទៅណាដល់ចឹងចោលក៏អត់ហ៊ានចូលផ្ទះយើងដែរបាទមកជួបមកជួបអត់ចោលមួយទៀតណាខ្ញុំគាត់លើគេនិយាយគេថាអ្នកញ៉ាំបរិយបើសិនកុំឲ្យចង់មោះខំអុចតាផ្សែងបរិយហ្នឹងមួតមកអាហ្នឹងមែនអត់បាទអត់ទេសួរមែនតើណាអត់មកទេជួបមោះហ្មងអញ្ចឹងជួយអត់និយាយមែនអត់ទេខ្ញុំលើគេនិយាយថាកុំឲ្យមោះខំអុចបរិយផ្សែងបរិយហ្នឹងមួតខំតែខ្ញុំអត់ដឹងថាមែនឬក៏មែនទេជារឿងពិតជឿពិតមួតខំទេតែមនុស្សក៏អត់មកក្បែរយើងដែរបាទពួកមោះអត់កំប្រៃទេកាន់អ្នកជួបប្រៃចាអរគុណច្រើននៅក្នុងវគ្គនេះគឺលោកអ្នកបានជួបនៅវត្តមានតារាកិត្តិយសទី1លោកណថាន់ចាឥឡូវកុំឲ្យលោកអ្នកទៅទឹងរងចាំយូរសូមជួបជាមួយនឹងតារាកិត្តិយសទី2បើអូស្អាតហ្នឹងអូជួសាវ៉ាអឺមានណាចេះប្រាំងហ្នឹងបបបទេពីមិនទៅខ្មែរប្រាំង Hello madam នេះប្រាំងឡៃនេះមិនចេះតាឡៃចេះគេចេះតានិយាយអត់និយាយលេងណាអត់មានណាចេះប្រាំងណាអេចុះខ្ញុំសួរមិញគាត់អត់ឆ្លើយចឹងហេតុតែមិនលើអរេគាត់ប្រាំងណាតែគោចឹងអត់និយាយការទេចឹងការវាទៅ How what's your name what's your name អត់និយាយគោគោមែនគោមែនអង់គ្លេសអត់ចេះគោដែរគោមែនតា recommend គាត់អត់មកឡើយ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 គិតមិនបើសិនណាជួបបើសិនណាអូឥឡូវទៅហត់ណាអត់ចេះនិយាយឡើយណាអត់ចេះនិយាយខ្មែរទៅហ៎គាត់ខ្មែរចេះតែចេះតែអត់ចេះអត់ចេះគាត់ចេះយើគាត់ចេះស្ដាប់គាត់ចេះស្ដាប់ English English អត់បានដែរអូចាប់ហ៎ចឹងចុះឡើយបងសុំជញ្ជក់មាត់ណាមួយមិនដែរណាចេះស្ដាប់ហ៎យោចុះយល់យល់យល់អូខេលើតែជញ្ជក់មាត់អូខេមកបោះទេចម្លែកណាឥឡូវចេះអឺឥឡូវកម្មវិធីនឹងចង់ឲ្យគាត់ច្រៀងមកបត់ឬក៏យ៉ាងម៉េចឥឡូវនេះប៉ុន្តែបើអត់ច្រៀងមិនបើប្រសិនជាគាត់អត់ចេះហ្នឹងអឺដល់គាត់អត់ចេះខ្មែរអញ្ចឹងវាពិបាកដែរណាបាទខ្ញុំរឿងប្រុសឲ្យដូចមិនសូវនៅក្បែរបាន What's your name? What your name? ក៏ប្រាំងយ៉ាងលេងយកអឺអធិស្ឋានតើណៃចូលសិល្បៈប្រហែលឆ្នាំអីអូ3ឆ្នាំអីគេសួរខ្មែរណាបាទសួរខ្មែរគាត់ជួនកាលគាត់អាចចេះម្ដងម្កាដែរណាហ្នឹងហើយ3ឆ្នាំ3ឆ្នាំអូអឺអាជីពមានប៉ុន្មានអាជីពអូនណៃមកសួរខ្មែរមកដើម្បីអីមកច្រៀងកាយកម្មឯងកាយកាច្រៀងហ៎មកច្រៀងហ៎ចាអូច្រៀងទៅកាយកម្មច្រៀងកាយកម្មអូចុះកាយបកម្មម៉ាសាគេធ្វើម៉េចកាយបកម្មម៉ាសាកាយបកម្មម៉ាសាគេធ្វើម៉េចជន់ណាជន់អឺជន់ណាជន់ណងកាយបកម្មអូគាត់ចេះច្រើនណាចេះលះបងហ្នឹងណាដេកលឺអត់ទេឲ្យគេជន់វាអត់មានចម្លែកអីផងជន់របៀបសិល្បៈហ្នឹងតែធម្មតាម៉ាសាគេដេកចាំមានណាម៉ាសាឈរហ្នឹងហ្នឹងហើយមើលមកអត់ទោះហើយណាឥឡូវអូខេឥឡូវសួរគាត់ច្រើនហើយចាំវែកក្រោយមកសិរដ្ឋសួរគាត់ច្រើនគាត់អត់ឆ្លើយឆ្លើយនឹងតែចាំសម្រាប់វែកក្រោយសម្រាប់វែកក្រោយមកចាអរគុណចាំវែកក្រោយគឺលោកអ្នកនឹងបានជួបនៅសាច់ជាថ្មីម្ដងទៀតនៅក្នុងកម្មវិធីដែលនឹងបង្ហាញនៅមុខវត្តពិតរបស់តារាគេយុទី2តែគាត់ជាតារារូបណាពីកម្មវិធីអនុញ្ញាតសម្រាប់បន្តិចសិនអរគុណច្រើនបើមកជួបគ្នាសាជាថ្មីម្ដងទៀតនៅក្នុងកម្មវិធី The Style នៅក្នុងវគ្គទី2ដែលនឹងបង្ហាញនៅមុខមាត់ពិតរបស់តារាកិត្តិយសទី2ក៏ប៉ុន្តែមុននឹងបង្ហាញនៅមុខមាត់ពិតអនុញ្ញាតសូមនាំអារម្មណ៍អស់លោកសេតកញ្ញាទៅទស្សនាជាមួយនឹងវីដេអូរបស់យើងជាមុនសិនសូមជើញតែសំខាន់វងស្គាល់ណៃយូរណាតាម Facebook ឥឡូវសំខាន់ថ្ងៃនេះបានណាត់ជួបខ្លួនឯងតែស្អាតស្អាតមែនមកសូមមើលពីក្រោយអូនអូស្អាតមែនអូនយូតែតាយើងបងបាច់ចស្រឡាញ់ខ្លួនឯងតាំងពីយូរហើយតាំងឃើញខ្លួនឯងនៅក្នុង Facebook សំខាន់តែពេលនោះខ្លួនឯងអេតបងឯណា
ទៅទៅណាអេតបងតែណាក៏បងស្រឡាញ់ខ្លួនឯងដែរព្រោះថានិយាយទៅបងមិនថាប្រកាន់រូបរាងអីទេពួកបងនេះក៏វាស្អាតយ៉ាងដែរអញ្ចឹងណាបងដឹងបងតែស្អាតឥឡូវដែរឥឡូវនេះហើយតែពីក្នុង Facebook បងឃើញរូបថតខ្លួនឯងច្រើនបងចូលចិត្តខ្លួនឯងណាគឺខ្លួនឯងថតប្រចាំ selfieឯសាវីថតជំហៀងជំហៀងឯងចឹងថតពីក្រោយអញ្ចឹងតែបងស្រឡាញ់វិញយើងស្រឡាញ់គ្នាណាឥឡូវថ្ងៃហ្នឹងថាយើងបានជួបគ្នាម្ដងបងចង់ឃើញមុខពិតបងអូនឯងបានទេអូនបានណាយីមែនយីមែនអត់ផលណាអូខេហើយទេមែនណាឥឡូវបងបាក់មុខខ្លួនឯងណាហើយមកយើងទៅមើលគុំមួយគ្នាបានទេបានណាអូខេឥឡូវបងបាក់ណាចុចបិទដាក់មីក្រូមួយសិនជិះស៊ូមីញូមីងមែនឯងមីងក៏អូនតាម Facebook ទេមីងតាអូជាប្រឡឹកមីងហើយមីងខំញ៉ែមួយថ្ងៃចឹងខ្ញុំញ៉ែមីងហ្នឹងចាចាខ្ញុំញ៉ែមួយថ្ងៃហ្នឹងញ៉ែមីងទេញ៉ែពីមួយឆ្នាំហើយនោះហាមីងយោមកទៅអីហាមកទៅអីមីងពេលបកគេញ៉ែមិនមកអែក្នុងរូបនេះមែនចឹងហ៎បើមិនតាំងឲ្យបានមិនឃើញចឹងហើយឥឡូវមកចេញយកមកមីងឯងបើនេះចាខ្ញុំប្រាប់គេដែរខ្ញុំថាបើចង់ថតរូបមួយខ្ញុំទៅតែអាហ្នឹង360 400អីចាំថតបាទ200ជាងឯងថតទៅមុខខ្ញុំដឹងតែមើលអត់យល់ទេអូចឹងមិញថតទៅមិញមិញបានចឹងមិញចឹងចឹងបានមួយថ្ងៃឯងមិញសួរអត់ឆ្លើយអត់ឆ្លើយអូក៏រហូតអត់ឆ្លើយតែអីតែហ៊ានតែហ៊ានឆ្លើយមួយម៉ាត់ដឹងតែមីងយោចាដឹងតែហ៊ានឆ្លើយដឹងហ្នឹងឆ្លើយមួយម៉ាត់ដឹងមីងយោចាអរគុណច្រើនអញ្ចឹងតារាគិតយុទ្ធឯងគាត់ជាចូលរួមនៅក្នុងសប្តាហ៍នេះគឺមីងយោហើយមិនហួចចិត្តខ្លាំងអីបានឈរសោចចាដឹងអត់អរេបើសំខាន់តែពេលហៅខ្ញុំមកគេថាអត់អីកម្មវិធីសុបាយសុបាយយូរអញ្ចឹងស្ទីវស្ទីវអញ្ចឹងសំខាន់បត់មកបត់របស់ខ្ញុំបត់អណែតឯទៀតព្រោះថាមកអាយាយអាយាយអាយាយទៅបិយឆោចចោលខ្ញុំថាអូសង្ស័យបែបមានវ័យចំណាស់អត់ទេមិនគួរនិយាយចឹងមិននៅក្មេងណាមិននៅក្មេងណាមើលឥឡូវនេះសក់សក់សក់ក្រេសក់អីទៅនៅក្មេងអីមកគេហៅអូនចាស់អញ្ចឹងអត់ទេខ្ញុំហៅមីងមីងអូនតាអូចាំណាអូយញ៉ាយគ្នាយូរណាស់ហើយទឹកតាឥឡូវប្រិយមិត្តទស្សនិកជនឃើញហើយតារាកិត្តិយសរបស់យើងគឺម៉ាក់យ៉យបាទឥឡូវសូមអញ្ជើញតារាកិត្តិយសទាំងពីរនាក់បាទអញ្ជើញអង្គុយយើងនឹងមានការសាកសួរពីប្រវត្តិគាត់ខ្លះខ្លះចាភ្ញាក់ផ្អើលមែនតើដោយសារតារៀងរាល់សប្តាហ៍គឺអត់មានតារាកំប្លែងណាអញ្ជើញចូលរួមនៅក្នុងកម្មវិធីទេត្រឹមត្រូវហើយក៏អត់នឹកស្មានថាថ្ងៃនេះសប្រាយចាសប្រាយចង់កាំងបែដងសប្រាយខ្លាំងខ្ញុំណែចាអត់ដៃគូលោកថាថ្ងៃនេះបានញយណែណាមានងាយមែនតាំងដៃគូមិនញយណាចាំបើជួបស្រីក្មេងយូរហើយជួបស្រីចាស់ម្ដងក៏វាប្លែកមាត់ដែរបាទអត់មិនបានភ្លុកអីផងមានមិនបានប្លែកមាត់ចង់និយាយថាប្លែកយើងលេងជាមួយគ្នាចាស់ហើយក្មេងទៅលេងខុសគ្នាបាទឆ្លងអញ្ចឹងវិញបាទចាអរគុណច្រើនឥឡូវនេះសម្រាប់តារាកិត្តិយសទាំងពីររូបក៏បានមកហាញវត្តមានជូនដល់លោកសេនីកញ្ញាហើយក៏មានបទសម្ភាសន៍ខ្លះខ្លះតាក់ទងទៅនឹងការងារសិល្បៈក៏ចង់សាសួរទៅមីងក៏ដូចជាលោកណាត់ថានផងដែរសូមសួរលោកណាត់ថានដូចជាចូលសិល្បៈរយៈពេលប៉ុន្មានឆ្នាំហើយមើលតាមពិតនិយាយថាខ្ញុំមិនឈ្មោះណាត់ថានទេចាតាមពិតឈ្មោះណាត់ថានហ្នឹងឈ្មោះនៅក្នុង Facebook ទេតាមពិតទៅតាមពិតឈ្មោះសិតមែនទេឈ្មោះពិសិដ្ឋបាទឈ្មោះពិតរបស់ខ្ញុំវណ្ឌីពិសិដ្ឋចាចាស្គប់ស្គាល់គ្នាយូរដែរហើយណាចាហើយតែប៉ុនខ្ញុំចូលសិល្បៈដំបូងក្នុងឆ្នាំ2011បាទចាចូលក្នុងល្បីណាចាបាទនេះដែរអត់មានស្គាល់អត់មានស្គាល់សោះតាមក្នុងភ្នំពេញល្បីខ្លួនឯងមិនមែនទេបើខ្ញុំដឹងខ្លួនឯងមកគ្រួសារខ្ញុំដឹងខ្ញុំល្បីចាចាបាទតែក្រៅពីនោះមានតែណាដឹងទេបាទក្រោយមកវាខ្លួនសើចក្រោយទៀតអូខេបាទក្រោយខ្ញុំកាលនោះខ្ញុំចូលដំបូងខ្ញុំចូលលេងTV drama TV drama នេះគេទៅបកខ្មែរប្រែមកថា account ទូរទស្សន៍បាទ account ទូរទស្សន៍បណ្ដាមករឿងភាករឿងភាកយើងសាច់សាច់ជាតិយើងណាហ្នឹងហើយហើយដល់ពេលក្រោយមកក៏2011ចាប់ទៅក៏ល្បីពេកទៅក៏គ្មានណាហៅថតទៀតមកដែរអញ្ចឹងណាក៏ស្ងាត់រហូតទៅពេលនោះមកដល់ក្រោយមកនេះឯក្លៀកប្រហែលឆ្នាំបេកអេក្លៀកនៅផ្ទះប្រហែលឆ្នាំ2ឆ្នាំជាងបាទ2ឆ្នាំ2ឆ្នាំយូរដែរបាទនឹងនឹងបានល្បីយងហ៎ហើយបានឲ្យហូបទៅបាទហូបបាយហូបបាយហូបទឹកធម្មតាអញ្ចឹងបាទពេលខ្លះឈឺទៅជួសរោមម្ដងដែរវាយើងនឹកតែយ៉ាងហ្នឹងណាបាទក្រោយមកបានចូល2013អឺខាងក្រុមហ៊ុនខ្ញុំធ្វើការ production ខ្ញុំធ្វើការហ្នឹងគឺគាត់ថតរឿងមួយរឿងក្របពេជ្រអញ្ចឹងទៅក៏ខ្មោចឲ្យទេកាលនោះខ្ញុំ
ខ្ញុំធ្វើ casting manager ខ្ញុំរើសតួឬអីចឹងណារើសតួឬអីរើសធ្វើចុងក្រោយសម្រាប់ចុងក្រោយ director ប្រាំងហ្នឹងក៏មកថាខាងតួនឯងរើសហ្នឹងក៏លែងយកហើយចាថាអូខ្ញុំធ្វើ casting ឡើង2ខែអត់បានសម្រាប់ចិត្តចឹងខ្ញុំខកចិត្តដែរតែគាត់យកតួដែលខ្ញុំរើសគាត់យកនរឯងហ្មងអញ្ចឹងទៅមកចូលបានចូលលេងទៅគាត់ក្របពេជ្រហ្នឹងទៅចារឿងក្របពេជ្ររឿងហ្នឹងក៏មានការគ្រប់គ្រងខ្លាំងដែរចាហើយចៃដន្យមែនទេដែលមនុស្សស្មានថាលោកសិតអាចចូលរួមសម្ដែងនៅក្នុងរឿងនោះចាហើយក៏មានឈ្មោះរបស់សម្លេងមានគេស្គាល់តាមរយៈរឿងនឹងច្រើនលេងល្បីតែខ្លួនឯងទៀតហើយមើលបាទអរិយសុំសួរមួយសុំសួរណាឋានមួយណាអឺចុះនៅពេលដែលយើងរើសតួបន្ទាប់មកមេប្រាំងហ្នឹងគេថាយកតួហ្នឹងទេយកណាឋានណាញ់វិញបាទណាឋានណាញ់មានអារម្មណ៍មិនដែរដំបូងប្រាំងខ្ញុំថាស្មាក់មកឲ្យតែមកគេនិយាយលេងមកហ្នឹងណាដល់ពេលទៅមានអូអរេបងយកពេលនឹងស្ពេនសុបាយឬក៏មានអារម្មណ៍ថាភ័យដំបងអត់ដឹងអត់ជឿគេដំបងគេថាឥឡូវគេអត់យកនរឯងទេអញ្ចឹងកំពុងគាត់ធ្វើការអសំទោសគេអត់យកទូនរឯងរើសនឹងទេគេយកនរឯងដូច្នេះខ្ញុំថាខ្ញុំជួផងអត់អីល្បីល្បាញមិនភ្លេចអ្នកទាំងអស់គ្នាទេមានអីគេអត់ដែរឥឡូវអត់និយាយលេងហៅចុះកុងត្រាចាស្អីឡើងចុះកុងត្រាមែនទៅអូហ្នឹងហើយបានថតទៅបាទអាចៃដំចឹងដឹងការបានមានខ្ញុំណែអាចៃដំចឹងដឹងការណាបានខ្ញុំម្ដងឥឡូវសុំសុភាស្រីស្អាតវិញហ្នឹងអត់ទៅស្រីស្អាតបាទទៅហៅស្រីស្អាតហ្នឹងត្រឹមត្រូវវាចង់និយាយជាភាសាបារាំងឬភាសាជាតិយើងបាទបាទចង់និយាយជាភាសាខ្មែរលើបងវាស៊ីជាងអាខោចិត្តតែនឹងឃើញតែគាត់ប្រាំងហ្មងហ្មងចាញ់ហែពោអាយហ្នឹងខ្ញុំប្រាប់ថាខោអាវគេសួរខ្ញុំថាស្រឡាញ់ពោអាយខ្ញុំថាចូលចិត្តបៃតងវាស៊ីមួយសាច់ខ្ញុំចាហើយជាពិសេសធួយចេកខ្ចីអីចឹងគឺខ្ញុំចូលជ្រូកអត់ត្រូវទេហ្នឹងចាឈាមជ្រូកអត់សូវត្រូវសាច់ឈាមអត់សូវត្រូវទេព្រោះអីសាច់ខ្ញុំវាស៊ីពណ៌ធួយចេកបាទបាទស៊ីមែនចាឃើញមើលតែពេលដាក់ទៅដូចថាខាំងគ្នាហ្មងតែពណ៌ហ្នឹងសាច់ឡើងខ្ចីហ្មងតែចាខ្ញុំពាក់ពណ៌ហ្នឹងប៉ុន្តែប្រែវាថាបើសិនជាខ្ញុំមកយកឲ្យដូរខោអាវហ្នឹងចេញមកចឹងវិញមកចឹងតែមិនខ្មិចវាអត់ហ៊ានដុបយើងក៏មិនដឹងឯងមិនដឹងវាជឿខ្ញុំកុំជឿកូនមិញសុកចិត្តជីនតដុបជីឲ្យតបានបៃតងមិញខ្ញុំថាខ្ញុំជីកង់3ក៏បានដែរឲ្យតបានធ្វើចេកចាមិនចាមិនបាច់ដុបម៉ែទេម៉ែទៅណាទៅទៅកុំឡើងទៅឲ្យសោះមិញក៏អាចខ្លួនឯងឬក៏វាចង់ចិត្តវាចង់និយាយយើងឲ្យយើងទៅនៅកន្លែងដើមចេកទៅវាចង់ថាយើងនឹងព្រៃដើមចេកអូខេចឹងមិញដឹងដែរចឹងមិញដឹងដែរហេមកកុំឲ្យកូនថាតន់យើងថាមុនវាទៅចាមិញរំលឹកទៅអតីតកាលតិចដែលសែតែមិនងាយបានជួបសំភារជាមួយនឹងអ្នកមីងទេចាតើតើនឹងការងារសិល្បៈអ្នកខ្លះក៏គាត់ដឹងលោកអ៊ំលោកពូលោកយាយលោកតាគាត់ស្គាល់អ្នកមីងច្បាស់មែនតើចូលសិល្បៈតាំងពីពេលណាក៏តែសម្រាប់ពួកខ្ញុំទាំងអស់គ្នាគឺអត់ដឹងថាមីងឈានចូលសិល្បៈតាមរយៈអ្វីហើយតាំងពីឆ្នាំណាដែរអ្នកមីងអូចូលសិល្បៈយូរដែរហើយចាអ្នកមីងចានិយាយរួមតាំងពីមីងអាយុ5 10ឆ្នាំអូចាមិនដឹងនិយាយឆ្នាំណាទេព្រោះមីងអត់ចេះអសចាអញ្ចឹងតែមីងចូលដំបងហ្នឹងតាមរយៈអីដែរមីងការសម្ដែងតាមរយៈគ្រូសង្ហាផនគាត់បង្ហាត់មុនវងមីងច្រៀងជាកេជាសម័យអាយ៉ៃអីចឹងចាចាមីងចេះដល់លេងសៀកទៀតមីងចេះលេងសៀកទៀតលេងសៀកហ្នឹងដើរសេលួសបានតែតាំងផុងជើងម្ដងមកដេញពេលរហូតឈប់បណ្ដោយទៅចាំផុងសេលួសត្រឹមជាកេឲ្យមិនធំដែរណាអូយតែប៉ុន្តែសប្ដាហ៍នេះណាចាបាទតសាររឹតវិញតើចាបាទរត់គាត់ជ្រើសរើសត្រូវជ្រើសរើសយកមុខរបរទៅវាយកែបត្រូវអត់ទៅបីបាទហើយបាទមកឃើញបើកមុខមកម៉ាក់យោចង់និយាយថាមិនហត់យល់ទេអញ្ចឹងអត់ម៉េចបាទអធិស្ឋានអ្នកដឹកនាំកម្មវិធីបើសិនជាតែ2ដងឯទៀតប្រហែលគឺខ្ញុំក៏សុំវិលទៅវាយចង្កត់វាយកែបឲ្យដូចរត់បាទខ្ញុំសួរដែរខ្ញុំសួរថាបងប្អូនដែលយកខ្ញុំទៅហ្នឹងកុំតន់ហូបបាយបាទព្រោះឯកណាហូបបាយហើយឃើញលោវាអាចចេញមកវិញខ្លះខ្លះណាយើងគាត់គេឃើញមុខយើងទៅគេតែហូបបាយមិនចូលណាស្ទាត់ហូបបាយយកមកមានអីខ្ញុំធម្មតាធម្មតាព្រោះខ្ញុំច្រើនគេជួលទៅបន្លាចគង់ខ្មែរអូបាទតែប៉ុតទៅចេះតែប៉ុតទៅម៉ាក់យ៉យគាត់អត់អីទេរូបរាងហ៎បាទស្អាតបាទមិននិយាយចឹងអត់ទេម៉ាក់គាត់និយាយគាត់ខ្លួនគាត់ទេគាត់និយាយថាបន្លាចគង់មិនតែប៉ុនមែនចឹងទេតែស្អាតប៉ុន្តែអ្វីដែលចម្លែកបំផុតនោះគឺសម្លៀកបំពាក់នឹងតែម្ដងចាខ្ញុំចូលចិត្តចូលចិត្តដាំគេចង់មួយខែមុនណាគាត់លឺអត់ទេវិញពាក់សម្លៀកបំពាក់ហ្នឹងទៅមានអារម្មណ៍ថាប្លែកតើប្លែកហើយអត់ចង់ដោះហើយស្រួលស្រួលមួយថ្ងៃហ្នឹង2ថ្ងៃហើយបានដោះបាទល្អមីងតែកូនអត់ឲ្យមកយកទៅផ្ទះមែនណាមីងហេសុំគេជិះកង់3និយាយទៅមីងអ្នកដែលចូលកូនអ្នកមីងដែលចូលសាយសិល្បៈអ្នកណាគេខ្លះដែរមីងមានតែមួយហ្នឹងឯងមានតែមួយប្រែកមួយមានតែប្រែកមួយទេប្រែកលោកមុនអត់ចង់និយាយថាអត់តន់ដឹងថាចេះកំ plaign ដល់ម្លឹងហ្នឹងខ្ញុំនិយាយមែនតាឃើញតែនៅក្នុងកម្មវិធីកូនក្មេងចាដល់ពេលដែលឡើងទូទូយូរទៅមានអារម្មណ៍ថាអេប្រែកកំ plaign ស្ងួតទៅបាកាយនិយាយច្រើនហើយ
កំ្លែងចេញមកស្ងួតទៀតចាយើងឃើញព្រោះមួយរយៈមុនពេលដែលយើងຫາគាត់ឡើងណាចាគឺថាពិធីកោបាននិយាយទេបានបានចែកនិយាយទាំងអស់មិនចាញ់ម៉ែដែរចាមិនចាញ់ទេថ្ងៃហ្នឹងកាត់លុយខ្ញុំម្នាក់$10ឲ្យទៅផែកព្រោះផែកនិយាយតែអត់និយាយអស់ហើយហ្នឹងនិយាយច្រើនពេកអូអញ្ចឹងមិនមានដៃផាត់ប្រៀនមានដៃផាត់ប្រៀនផែកទេខ្ញុំនឹកឃើញថាវាជាចង់សិល្បៈនិយាយរួមទៅកូននឹងវាមានដងតាំងបន្ទូចូលបន្ទប់ទឹកក៏ច្រៀងចាហ្នឹងហើយគឺច្រៀងតម្លង់អញ្ចឹងហ្មងហើយយើងធ្វើអីក៏អត់កើតដែរចាចាហើយគេចង់ច្រៀងដល់ពេលសំឡេងស្រែកមកខ្ញុំថាកូននេះកុំច្រៀងអីគេរត់អស់ឡើងហើយមានថាត្រូវតែច្រៀងព្យាយាមយូរនឹងបានសម្រេចអូហើយមានថាលេងកំ្លែងហេតុអីបានក៏អាចចង់លេងកំ្លែងមុនវងគេថាគេអៀនគេអត់ចង់លេងចាចាដល់ពេលឥឡូវគេថាគេសុបមែនតើណាអូឥឡូវមិនធ្វើកំ្លែងគេកាត់សក់ក្រដោភៀវកាត់នំអីមិនចង់អូឥឡូវគេកាត់សក់ទៀតចាបន្ថែមមុខរបរទៀតកាត់សក់បានទៀតកាត់នំអីទៀតច្រៀងទៀតអូអញ្ចឹងអញ្ចឹងមីងធូឯងធូចាធូមែនតើណាទាំងបានលុយមកដែរឲ្យខ្ញុំរៀននិយាយលេងនិយាយមែននិយាយលេងនិយាយមែនអត់ឲ្យមែនអត់ទេគេសំទុកខ្លួនគេចាំការប្រពន្ធណាចាឲ្យតែយើងសួរលុយឯងវាថាអត់មានលុយរាយលុយដុំរហូតចាញ៉ាំម៉ូតូក៏គ្មានផងវិញណាញ៉ាំម៉ូតូក៏គ្មានដែរចាអូដល់និយាយរឿងផែកនឹកផែកតើតានឹកដែរបាទចាំមើលសប្តាហ៍ក្រោយឬទៀតចាំមើលយើងឆ្លងអីចឹងឬបើសិននេះយើងអាចអញ្ជើញគាត់មកលក្ខណៈបាទអូខលច្រើនបាទអូបើស្លៀកពាក់ចង់ដើរលេងតាណាណាថាកូនឯងតាណាទៀតហើយខ្ញុំឆ្ងល់មកឯងខ្លាចខ្ញុំពោះធំអីនិយាយលេងច្រើនតាំងពីទូចហើយអណិតណាតាំងពីអាយុ2ដល់ឆ្នាំ3ដល់ឆ្នាំទៅធននេសាទកំពើគឺមីងមិនដែរបានជូនទៅគឺទៅម្នាក់ម្នាក់ឯងគាត់ចាតែពេលគ្នាស្រឡាញ់ស្រីសិល្បៈហ្នឹងតាំងពីទូចមកតែគាត់ថាហ្នឹងហើយទៅអញ្ចឹងទៅអូនសុនិកាអូនអីគេចេះជួយមើលការគាត់ត្រូវអីអញ្ចឹងណាគ្នានៅក្មេងនៅទូចអញ្ចឹងសុំតែសារចាប់ដោយខ្លួនឯងតាមពិតចិត្តមីងអត់ចង់ឲ្យកូនទៅទេចាចាពួកអីនឹកឃើញថាសិល្បៈបើថាកូនចេះចេះឲ្យដល់ជម្រៅចាបើថាចេះស្ទើមិនបាច់ចេះទេចាចាបាទចាបើថាចេះចេះបើថាលូកឲ្យលូកឲ្យកប់ទៅចាចាក៏មករៀនស្ទើស្ទាក់វានាំទៅថាវាអត់អត់បានឥឡូវគេប្រឹងខ្លួនគេមែនចាបាទឃើញជោគជ័យច្រើនណាស់គាត់បាទចានិយាយទៅស្លឹកឈើជ្រុះមិនឆ្ងាយពីគល់ទេអ្នកម្ដាយគឺជាសាស្ត្រាចារ្យមួយចាខាងសិល្បៈអញ្ចឹងកូនមកគាត់ហាត់រៀនតាមម្ដាយគាត់ឃើញម្ដាយគាត់យ៉ាងម៉េចគាត់ទៅតាមនឹងពីគ្នាចាអរគុណច្រើនវាក្រោយគឺលោកអ្នកនឹងបានជួបនៅចាក់បទសម្ភាសន៍ជាបន្តទៅទៀតពីកម្មវិធីនៅពេលនេះក៏សូមពេលអនុញ្ញាតសម្រាប់បន្តិចសិន